បងបាយអ្នកលក់មាន់មែនមាន់បាយលក់មួយម៉ានចឹង តម្លៃវាចាប់ពី2 300 បាយលក់ថ្លៃម៉េះនៅផ្សារដើមកូនទិញមួយទៅ10000ហ្នឹង ជុំអូនអូនឯងបងលក់10000បងទៅចងកឲ្យងាប់បងណាអូន10000ណា10000ណាហ្នឹងមាន់ស្លហ្នឹង ណាចាំឲ្យលេខទូរស័ព្ទមួយទៅសំខាន់មាន់ហ្នឹងឆាក្រៅកាត់អត់ ចុងណាអូនចង់បានមាន់នេះទៅឆាក្តៅ Sorry, sorry. ចេះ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  អូយម៉ែប្រយទៅផ្សារទៅទិញមាន់នេះហើយផ្សារឡើងឆ្ងាយអូធំមាន់ហើយនៅនេះលក់មាន់ហើយលក់ដៃឯយ៉ាងអស់លីងត្រូវមើលសិន ក្របនេះទុកចេញដើមខែអែម បងបាយអ្នកលក់មាន់មែន ហ្នឹងហើយលក់មាន់តា អូម៉ែខ្ញុំណាគាត់ប្រើខ្ញុំឲ្យតែទិញមាន់ហ្នឹងតែខ្ញុំឃើញតាមមកទៅឃើញផ្លាកបាញ់ដាក់លក់មាន់អស់ផ្សារឆ្ងាយខ្ញុំខ្ជិលដើរទៅចុះបាញ់លក់មាន់មែន អូអូហ្នឹងហើយអូមានច្រើនណាច្រើន អូហេមាន់បាញ់លក់មួយម៉ានចា នេះអានេះវាតម្លៃវាចាប់ពី2 300ឡើងមានចង់បានអាថ្លៃហ្នឹងអាល្អចឹងហ្នឹងមានទាំងអស់ ចុះបាញ់លក់ថ្លៃម៉េះនៅផ្សារដើមកូនទិញមួយទៅ10000ហ្នឹងបាញ់ឃើញខ្ញុំស្រីលក់កៅហ្មងនៅផ្សារដើមកូនមួយទៅ10000នេះអញ្ចឹងលក់ឲ្យខ្ញុំធូរថ្លៃដែរមកខ្ញុំយកពីរ ជុំអូនអូនឯងបងលក់10000បងទៅចងកឲ្យងាប់បងណាអូន10000ណាអូន អូបងខ្ញុំទិញនៅផ្សារដើមកូនមួយទៅ10000ម៉ែលើបាញ់លក់ឲ្យខ្ញុំមក10000 អូយអា10000ហ្នឹងមាន់ស្លហ្នឹង អូណាចាំឲ្យលេខទូរស័ព្ទមួយទៅ OK ជាមួយមកនេះ អានេះមាន់ពូជអូនពូជនេះល្អល្អនាំចូលពីបិនជាមកនេះ អូយខ្ញុំមកដឹងមាន់បិណ្ឌចៅបិណ្ឌចឹងឯងសំខាន់មាន់ហ្នឹងឆាក្រៅកាត់អត់ ចុងណាអូនចង់បានមាន់នេះទៅឆាក្តៅ Sorry, sorry. ចេះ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 តែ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 អេអនធ្វើ បាញ់ព្រមលក់អីមែន អត់ទេជ្រុលមកអីទុកលេខទូរស័ព្ទនឹងមួយទៅឆ្លងថ្ងៃក្រោយបងព្រមលក់អញ្ចឹងណាអូ មាន់អត់លក់ចាំ